ឮល្បីថាលើប្រយ៉ាកើតកូនភ្លោះមិនគ្រប់ខែហើយស្ទើរគីឡូទៀតទៅអញ្ចឹងហើយមិនហ៊ានផុសនៅលើម្លាញ់ស្គមឲ្យអ្នកណាបានឃើញអ្នកដឹងបានដឹងរីឯអ្នកដឹងក៏មិនប្រាប់ដែរព្រោះតែគេលាក់រឿងនេះមិនឲ្យអ្នកណាបានដឹងនៅលើម្លាញ់សង្គមអញ្ចឹងលើប្រយ៉ាទៅតែចេញពីគុកនៅពេលដែលបានកូនភ្លោះនិងសម្រាប់កូនភ្លោះនៅឯមន្ទីរពេទ្យក៏មិនឃើញប្តីរបស់នាងក្បាលត្រងោអត់សក់ដូចចិនសាលីងមកមើលប្រពន្ធដែរឃើញតែកូនស្រីមកមើលថែម៉ែនោះទេមិនដឹងមិនទេអាប្តីដឹងក៏ដឹងហេតុអ្វីក៏មិនចេញមិនបញ្ចេញមតិនៅលើបណ្ដាញសង្គមសុខចិត្តលាក់ឯណាឥឡូវដើរតួខ្លួនឯងធ្វើជាអ្នកលក់ដូរនៅបណ្ដាញសង្គមវិញលោកប្រុសអើយលោកប្រុសលោកហេងកំហៀងប្តីរបស់លើប្រយ៉ាក្បាលត្រងោអត់សក់ដូចចិនសៅលីងមិនព្រមមកមើលប្រពន្ធដែលកំពុងសម្រាកព្យាបាលនឹងកាត់កូននៅឯមន្ទីរពេទ្យទេសុខចិត្តយកពេលវេលាទៅឯណាជួបជុំក្រុមគ្រួសាររបស់គាត់ទៅមានតម្លៃជាងមិនមកមើលប្រពន្ធមិនដឹងថាដើម្បីអ្វីទេព្រោះតែប្រពន្ធក៏ដែរកំពុងតែសម្រាកព្យាបាលនៅឯមន្ទីរពេទ្យតែពីរអ្នកកូនស្រីទេក៏មកមកមានប្តីក៏ដោយក៏មានអ្នកណាដែលចូលទៅមើលផងដែរនៅក្នុងនេះក៏គឺថាមានតែថាការយកចិត្តទុកដាក់ផ្សេងផ្សេងពីអ្នកផ្សេងផ្សេងនៅលើបណ្ដាញសង្គមអញ្ចឹងហើយលោកហេងកំហៀងដែលគឺជាប្តីរបស់លើបិយាមិនឃើញតែអើតមើលប្រពន្ធសោះមិនដឹងថាគាត់នឹងគិតអីនៅក្នុងខ្លួនរបស់គាត់ហើយនៅក្នុងសង្គម Facebook របស់គាត់ក៏មិនដែលឃើញគាត់បង្ហោះនឹងសរសេរលើកទឹកចិត្តប្រពន្ធនិងជូនពរប្រពន្ធឲ្យឆាប់ជានិងរីករាយចំពោះកូនភ្លោះរបស់គាត់ដែលបានកើតនឹងកូនភ្លោះស្រីទៀតណទៅសំដីអាណាលក់ដូរនៅបណ្ដាញសង្គមលក់ទឹកក្អប់លក់អីណាចែកវត្តឲ្យហ្វេនហ្វេនណានោះឆ្កុយដែលឯប្រពន្ធកើតកូនភ្លោះកុំខ្វល់នៅក្នុងរឿងលើប្រយានេះមានតែបង្ហេងកំហៀងក្បាលត្រងៅដូចចិនអសក់ដែលជាប្តីរបស់លើប្រយាទេជាអ្នកបានដឹងហើយគាត់បានដឹងរឿងក្រៅគ្រប់យ៉ាងជាតួឯកតែម្នាក់គត់បើសិនជាបាយពីលើប្រយាហើយបញ្ជាក់ទៅក្នុងបណ្ដាញសង្គមមិនមែនអាចត្រាម៉ាម្នាក់ឯងទេបើថាអស់ការម្លេះតនហាជាមួយគ្នាបែកបាក់គ្នាហើយក៏និយាយទៅកុំឲ្យមានសម្ពាធដល់អ្នកបងប្អូនមហាជនកំពុងតែឆ្ងល់ហេតុអ្វីទៅប្រពន្ធនោះកំពុងតែចាំមើលប្តីក៏មិនដឹងដែរឲ្យតបកិច្ចរបស់ប្តីគឺសំខាន់ខ្លាំងណាស់លើកទឹកចិត្តឲ្យប្រពន្ធនៅពេលដែលប្រពន្ធកំពុងតែសម្រាលកូននិងមើលថែប្រពន្ធកំពុងតែសម្រាប់ព្យាបាលនៅឯប៉ែតមិនមែនទុកប្រពន្ធចោលឲ្យខ្លួនឯងនៅផ្ទះជួបជុំក្រុមគ្រួសារខាងខ្លួនឯងទៅវិញទេវាគ្មានអ្វីគួរឲ្យឲ្យសរសើរឡើយជួបជុំជួបជុំទៅមិនបាច់ផុសនៅលើបណ្ដាញសង្គមឲ្យគេបានឃើញនឹងរិះគន់ទេដល់ពេលគេរិះគន់ថាគេរិះគន់គេយកមកផ្សាយថាគេមកផ្សាយដែរដែរបើយើងគឺជាមនុស្សមហាជនមិនព្រមបញ្ជាក់អ្វីៗឲ្យពិតប្រាកដនៅលើបណ្ដាញសង្គមឲ្យគេបានដឹងថាយើងបែកឬមិនបែកយើងហើយជាអ្នកដឹងច្បាស់បំផុតនៅក្នុងរង្វង់គ្រួសាររបស់យើងប្រពន្ធទើបតែចេញពីគុកត្រូវការដីមកមើលថែនិងលើកទឹកចិត្តអញ្ចឹងហើយថតបង្ហោះឲ្យគេបានដឹងទៅហើយសរសេរលើកទឹកចិត្តអីទៅបើគេបានដឹងឲ្យគេអស់ចិត្តមិនមែនមានចម្ងល់ឯណាធ្វើងើយងើយក្នុងបណ្ដាញសង្គមហើយធ្វើឯងជាតួឯងឲ្យដើរថតណានៃលក់អីអីឲ្យហ្វេនហ្វេនចែកដល់ហ្វេនហ្វេនណានៅឆ្កយមិនខ្វល់អំពីប្រពន្ធណាកោសក់លាបណ្ណលាបាត់ឆឹងប្រែប្រពន្ធអីកូននេះកុំឲ្យខ្វល់រីឯកូនស្រីរបស់លើប្រយាវិញបានតែមើលថែម៉ែនាងនៅក្នុងមន្ទីរពេទ្យដែលកំពុងតែសម្រាប់ជាបាកូនភ្លុះនៅឯមន្ទីរពេទ្យនឹងឯងពិតជាឆ្លាតមែនតែនតែនតែនទូចទេប៉ុន្តែចេះមើលថែម៉ែទៀតចំម៉ែកូននេះពិតជាឆ្លាតមែនតែនគួរឲ្យស្រឡាញ់មែនតែនហើយគួរឲ្យដិតមែនតែនដូចឪវាទេបាត់ឆឹងក្បាលត្រងើអត់សោះដូចចិនសៅលីងណទៅលក់ក្អប់លក់អីណានៅឆ្កុយហ្នឹងហើយឪល្អប្តីល្អសំដែងមែនទេអាប្រពន្ធជាប់គុកដល់ពេលប្រពន្ធចេញមកវិញបាត់មកឆឹងអ្វីដែលសំខាន់នៅក្នុងរឿងលើប្រយានេះគឺលើប្រយាគឺកាត់កូនភ្លោះគឺមុនកំណត់ទៀតគឺមុនខែទៀតអញ្ចឹងហើយអត្រាហានិភ័យគឺខ្ពស់តែគេមានលុយគេមិនអីទេគឺគេយកកូនរបស់គេទៅចិញ្ចឹមក្នុងកែវនឹងក៏មិនដឹងដែរបងបងគិតខ្លួនឯងទៅរីឯលើប្រយាក៏មានថាបន្ទុកមួយក៏ពិបាកចិត្តដែរមិនដឹងមិនទេឲ្យឲ្យគ្នាបកស្រាយមិនបើគ្នាទៅតែចេញពីគុកហើយគ្នាគឺជាស្រីគឺជាប្រពន្ធនៃមេដានៃពិភពលោកផងហើយគ្នាមានថាសម្ពាធគ្រប់សពបែបយ៉ាងឲ្យគ្នាចេញមកបកស្រាយប្តីមិនព្រមមកមើលគ្នាចេញបកស្រាយវិញមកចេញមកបកស្រាយលើវិយាឲ្យទុកឲ្យប្តីរបស់នាងចេញមកបកស្រាយវិញតួឯកត្រាម៉ាក្នុងបណ្ដាញសង្គមពុនចេញមកវិញឯណាដើរតួឯងធ្វើជាកូនកំឡោះឯណាលក់ឯណាទៅក្អប់លក់អីណាបណ្ដាញសង្គមចែកកដោយហ្វេនហ្វេនណានៅឆ្កុយនឹងដឹងមិនទេបងប្អូនគិតតែខ្លួនឯងថាខ្ញុំរិះគន់ថាខ្ញុំរិះគន់ថាខ្ញុំចោះផ្សាយនឹងជេរខ្ញុំប្រុងព្រាតហើយអ្នកឯងនឹងមិនព្រមទៅជេរខាងនេះថាខាងលើវិយាខាងប្តីរបស់លើវិយាមកជេរខ្ញុំបានប្រយោជន៍អីខ្ញុំឆ្ងល់ដល់កហើយនៅលើបណ្ដាញសង្គមកំពុងតែមានចម្ងល់ចិត្តតែឆ្ងល់ថាហេតុអ្វីក៏លើវិយាសម្រាប់កូនភ្លោះមកហ្នឹងហេតុអ្វីមិនព្រមបង្ហាញមុខកូនរបស់គាត់បានជាថាបិទបាំងចឹងឃើញគាត់ហ្នឹងចេញមកដូចថាពីគុកហ្នឹងណាណីកើតកូនបាត់ហើយហ្នឹងហើយតែចេញមកពីនោះកើតកូនបាត់ហ្នឹងគឺជាចម្ងល់មិនបង្ហាញមុខកូនដោយសារតែកូនរបស់គាត់ហ្នឹងគឺកើតមិនគ្រប់ខែអ្នកអ្នកដឹងបានដឹងប៉ុន្តែគេក៏បានគេថាតែមើលកូនរបស់នាងនៅឯមន្ទីរពេទ្យហ្នឹងគេថាកូនរបស់នាងគឺសុខភាពល្អទេហើយរីឯលើប្រយ៉ាក៏សុខភាពល្អដែរបងប្អូនចង់ដឹងអត់ថាលើប្រយ៉ាគ្រប់ខែនឹងកើតកូននៅថ្ងៃណាអញ្ចឹងហើយនៅក្នុងនេះព័ត៌មានក៏ខ្ញុំបានដឹងអំពីដែលថាលើប្រយ៉ាដែលបានកើតកូនគ្រប់ខែហ្នឹងលើប្រយ៉ាត្រូវបានកើតកូនគ្រប់ខែនៅថ្ងៃទី3ខែ5 ណោះនោះហ្នឹងហើយគឺនាងបានគ្រប់ខែកាត់កូនអានេះគឺថាសញ្ញានៃការគម្រាមកំហែងនៃថាមានអាសន្នមានអីចឹងទៅគ្រូពេទ្យគឺសម្រេចចិត្តយកកូនមុនពេលកំណត់ចឹងហើយបានឃើញហើយនៅលើបណ្ដាញសង្គមមានតារាកំពុងតែល្បីឈ្មោះនៅលើបណ្ដាញសង្គមបានសួរសុខទុក្ខលើប្រយានៅឯមន្ទីរពេទ្យបងប្អូនចង់ដឹងអត់គឺសំសុខាតារាកម្ពុជាលំដាប់ថ្នាក់ VI ផាយនៅក្នុងស្រុកខ្មែរលើកមុនក៏ធ្លាប់ជេរលើប្រយាដែរជាល្បែកអាចជេរគ្នាឥឡូវនេះបានសួរសុខទុក្ខគ្នាឈប់ជេរគ្នាអាណិតគ្នាវិញនៅពេលដែលបានឃើញសភាពលើប្រយាដែលកំពុងកើតកូនភ្លោះនៅឯមន្ទីរពេទ្យទើបតែចេញពីគុកហើយមិនឃើញប្តីទៅមើលថែទៀតគឺសំសុខាគឺសេតនិងឈឺមែនទែនឈឺចាប់នៅក្នុងអោរ៉ារបស់នាងយ៉ាងខ្លាំងហើយនាងក៏បានចេញ live វីដេអូផងដែរណនិយាយឌៀមដាមទៅកាន់ប្តីរបស់លើប្រយាមិនដឹងមិនទេបងប្អូនគិតខ្លួនឯងហើយចូលទៅស្ដាប់ផងអា live ហ្នឹងទោះបីជាគ្មានវត្តមានប្តីរបស់លើប្រយានៅក្បែរប្រពន្ធក៏ដោយក្បាលត្រងអត់សក់ដូចចិនសាវលីងមកមើលថែប្រពន្ធប៉ុន្តែមិនអាចការឡើយក៏មានមិត្តភ័ក្តិជាអ្នករាប់អានចាស់ចាស់ធ្លាប់បជេរបចោគ្នានៅលើបណ្ដាញសង្គមស្អប់គ្នាប៉ុន្តែមិនសួរសុខទុក្ខបន្តបន្ទាប់ផងដែរជាក់ស្ដែងកន្លងមកពេលនេះបានឃើញលើប្រយាបានសម្រាលកូនរួចមានទុកមែនទែនហើយពិតជាអាណិតទៅកាន់លើប្រយាខ្លាំងណាស់ដូច្នេះហើយបានជាអ្នកនាងសំសុខាតារាកម្ពុជាបចោជាមួយនឹងអង្គញាជ្របឹកវ៉ាស៊ីនតោនមកសួរសុខទុក្ខលើប្រយានៅឯមន្ទីរពេទ្យហើយក៏បានភ្ជាប់ជាមួយនឹងសារនិងបានបង្ហោះនៅលើបណ្ដាញសង្គមរបស់នាងយ៉ាងបែបនេះថាមកសួរសុខទុក្ខប្អូនស្រីលើប្រយាក្រោយពេលសម្រាលកូនភ្លោះនៅឯមន្ទីរពេទ្យនឹងឯងជេរបចោជេរបចោគ្នាលើកមុនសោះឥឡូវនេះចេះស្រឡាញ់ចេះអីណាដឹងកំហុសខ្លួនឯងគ្រាន់បើលើប្រយាអីលើប្រយាសំសុខាខ្លាំងអារឿងជេរបចោនៅលើបណ្ដាញសង្គមហើយនៅក្នុងនេះផងដែរអ្នកនាងសំសុខាតារាកម្ពុជាលំដាប់ថ្នាក់ VI ផាយនៅក្នុងស្រុកខ្មែរបានសួរសុខទុក្ខលើប្រយានៅឯមន្ទីរពេទ្យហើយបានចេញ live ថាឲ្យបងប្អូនទាំងអស់គ្នាឈប់ចង់ដឹងរឿងលើប្រយាទៀតទៅនៅលើបណ្ដាញសង្គមមិនបាច់ឆ្កឹះឆ្កៀលឲ្យគេចេញមកបកស្រាយអ្វីទៀតទេរឿងគ្រួសាររបស់គេទុកឲ្យគេជាអ្នកបកស្រាយទៅចោះប៉ុន្តែអ្នកនាងសំសខាក៏ចង់និយាយថាមានតែប្តីរបស់លើវិយាទេជាអ្នកបានដឹងហើយក៏ជាអ្នកដែលតួឯកនៅក្នុងរឿងនឹងឯងដែលគឺជាក្បាលត្រងអត់សោះដូចចិនសៅលីងបើសិនជាគាត់អាចចេញមកបកស្រាយបានចេញមកបកស្រាយទៅបើសិនជាមិនបកស្រាយបានមិនបាច់បកស្រាយទេក៏មិនជាប់ត្រង់នឹងទៅប៉ុន្តែនៅក្នុងនេះស្ថានភាពនៃភាពឈឺចាប់នៅក្នុងគ្រួសារអញ្ចឹងហើយវាតែងតែមាននឹងហើយអញ្ចឹងហើយដែលថាគ្រួសាររបស់គេយើងមិនបាច់ឆ្កឹះឆ្កៀលឲ្យគេនិយាយនៅលើបណ្ដាញសង្គមនោះទេជួនកាលគេមិនអាចនិយាយបានវាមានអ្វីលាក់លៀមនិងលាក់បាំងអញ្ចឹងហើយបញ្ហាគ្រួសារពេលខ្លះយើងចង់ដឹងរឿងគេពេកមិនមិនខ្វល់អំពីខ្លួនឯងទេអញ្ចឹងអង្គឆ្នាំងបាយខ្លួនឯងអស់លេងមិនខ្វល់ខ្វល់តែរឿងគេនិយាយមិនខ្វល់រឿងគេមិនមនុស្សមហាជនទូទាំងប្រទេសបង្ហាញអំពីសេចក្តីស្រឡាញ់ស្រឡាញ់គាត់ហ្នឹងហើយបានខ្វល់សំសុខាចិត្តតែនិយាយមែនហ្នឹងហើយបានថាទុកឲ្យបងហេងកំហៀងក៏ជាអ្នកចេញបកស្រាយបើគាត់មិនបកស្រាយក៏អត់ទៅមិនមកដើរតួត្រាម៉ាណាធ្វើដូចឯងដូចជាតិនៅកន្លោះមិនមានប្រពន្ធកូនណានៅឆ្កយដែលលក់ទឹកអប់ទឹកអីណាអូយ៉ាប់មែនហើយចាប់បងប្អូនគិតយ៉ាងម៉េចដែរចំពោះរឿងបងហេងកំហៀងក្បាលត្រងអត់សក់ដូចចិនសៅលេងមិនព្រមទៅមើលប្រពន្ធនៅឯមន្ទីរពេទ្យកំពុងតែសម្រាប់ព្យាបាលនឹងកើតកូនភ្លោះកូនស្រីទៀតហើយបងប្អូនគិតយ៉ាងម៉េចអានឹងតបកិច្ចរបស់គាត់ទៅមើលថែប្រពន្ធឬក៏មិនទៅមើលថែប្រពន្ធហើយជាកំហុសរបស់អ្នកណាគាត់បែកគ្នាហើយឬក៏មិនបែកគ្នាអានឹងបងប្អូនអ្នកដែលដឹងបើសិនជាមានយោបល់អីអាចខមមិនប្រាប់ខ្ញុំម្នាក់មួយផងឲ្យខ្ញុំបានដឹងហើយលើវិយាកើតកូនភ្លោះមិនគ្រប់ខែតើកូនភ្លោះរបស់នាងនឹងគឺមានអាយុប្រហែលខែបងប្អូនអ្នកដែលដឹងជួយខមមិនប្រាប់ខ្ញុំម្នាក់មួយផងហើយកូនភ្លោះរបស់នាងគឺមានសុខភាពយ៉ាងម៉េចសុខភាពល្អឬមិនសុខភាពល្អហើយរឿងលើវិយានឹងបងហេងកំហៀងដែលគឺជាប្តីក្បាលទាំងអស់សក់ដូចចិនសាលីងតើពួកគាត់គឺបែកគ្នាពិតប្រាកដឬក៏សំដែងហើយនៅក្នុងនេះផងដែរមិនឃើញគាត់ទម្លាយអ្វីឲ្យដូចថាមានតម្រុយឲ្យបានដឹងអញ្ចឹងស្ងាត់ស្ងាត់វល់វល់នៅក្នុងបណ្ដាញសង្គមបងប្អូនអ្នកដែលដឹងអំពីរឿងរ៉ាវនៅក្នុងសង្គមប្រាប់ខ្ញុំម្នាក់មួយផងកុំឲ្យខ្ញុំចុះផ្សាយតប៉ែដដែលដដែលពេកសាំបាទបងប្អូនព័ត៌មានរបស់ខ្ញុំលើប្រយាកាត់កូនភ្លើងមិនគ្រប់ខែនិងប្តីរបស់នាងមិនព្រមមកមើលថែនាងដល់ពេលដែលនាងកំពុងតែសម្រាប់កូននៅឯមន្ទីរពេទ្យទុកឲ្យកូនស្រីជាអ្នកមើលថែទៅវិញឥឡូវដល់ទីបញ្ចប់ហើយបងប្អូនរាល់ពាក្យពេចន៍និយាយលើសលួសត្រង់ណាមិនសមរម្យដល់អចេតនាក៏សូមពុកម៉ែបងប្អូនមេត្តាខន្តីអធ្យាស្រ័យឲ្យរូបខ្ញុំបាទផងសូមបងប្អូនទាំងអស់គ្នាជួយចុច follow subscribe like comment និង share ដល់ពាក្យទទួលខុសត្រូវហាមជេរបចោយ៉ាងខ្ញុំជេរវិញនិងទទួលបាននូវវីដេអូថ្មីៗបន្តទៀតនៅលើបណ្ដាញសង្គម។